នៅថ្ងៃធ្វើបុណ្យរំលងសាសយូដាមានប្រពៃណីហុចចានលំប៉ាងបន្តគ្នាបងវល់ឲ្យគ្រប់ 7 ជុំអេអស់លោកលោកស្រីប្រិយមិត្តកំពុងស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះគម្ពីរកម្មវិធីរបស់យើងខ្ញុំមានពេលតិចសមណោះយ៉ាងខ្លាំងដោយលោកអ្នកបានចំណាយពេលវេលាដ៏មានតម្លៃស្ដាប់ កម្មវិធីរបស់យើងខ្ញុំកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរផ្ដល់សារៈប្រយោជន៍ដល់លោកអ្នកឲ្យស្គាល់ព្រះអម្ចាស់និងលូតលាស់ចាអរលោកលោកស្រីនិងប្រិយមិត្តដែលកំពុងស្ដាប់កម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរជាទីមេត្រីក្នុងវគ្គសិក្សាកន្លងទៅយើងបានសិក្សាពីសេចក្តីពិតនានាដោយបានសម្ដែងនៅក្នុងព្រះគម្ពីរបីបរួចមកហើយ យើងខ្ញុំសូមអញ្ជើញលោកអ្នកពិចារណាព្រះបន្ទូលព្រះអង្គជាបន្ទតទៅទៀតនៅថ្ងៃនេះសូមឲ្យលោកអ្នកបើកទៅព្រះគម្ពីរម៉ាថាយជំពូក 26 ពីខ 23 ដល់ខ 75 ចា៎ដើម្បីបញ្ជាក់ពីសេចក្តីក្នុងមេរៀនរបស់យើងឲ្យកាន់តែច្បាស់សូមលោកអ្នកត្រៀមប៊ិចព្រមទាំងសៀវភៅក៏ត្រានៅចំណុចសំខាន់នានាដែរនឹងបកស្រាយចេញពីកម្មវិធីរបស់យើងដូចតទៅព្រះគម្ពីរម៉ាថាយជំពូក 26 ខ 23 ដល់ខ 73 នៅក្នុងព្រះគម្ពីរម៉ាថាយជំពូក 26 ខ 23 ដល់ខ 25 បានចែងថា
ែទ្រង់មានបន្ទូលឆ្លើយថាគឺជាអ្នកមួយដែលលូកដៃចុះក្នុងចានជាមួយនឹងខ្ញុំអ្នកនោះឯងនឹងបញ្ជូនខ្ញុំទៅឯកូនមនុស្សត្រូវទៅមែនតាមសេចក្តីដែលបានចែងទុកពីដំណើរលោកប៉ុន្តែវេទនាដល់អ្នកនោះដែលនឹងបញ្ជូនកូនមនុស្សទៅបើវាមិនបានកើតមកនោះល្អដល់វាជាជាងនោះយូដាជាអ្នកដែលបញ្ជូនទ្រង់វាចាប់ពាក្យទូលថាលោកគ្រូអើយតើខ្ញុំឬអីទ្រង់មានបន្ទូលទៅវាថាត្រូវដូចអ្នកនិយាយហើយយូដាមិនបានហៅព្រះយេស៊ូវថាជាព្រះអង្គម្ចាស់ដូចជាសិស្សទ្រង់ដតីទៀតទេយូដាហៅព្រះយេស៊ូវថាជាលោកគ្រូវិញបន្ទាប់ពីព្រះយេស៊ូវបានមានបន្ទូលចំឈ្មោះគាត់ហើយយូដាបានចេញពីបន្ទប់ទៅនៅក្នុងព្រះគម្ពីរយ៉ូហានជំពូក13ខ30បានប្រាប់ថាកាលវាបានទទួលចំណិតនំនោះវាក៏ចេញទៅជាមួយរំពេចពេលនោះយប់ហើយព្រះគម្ពីរម៉ាថាយជំពូក26ខ26ដល់ខ28គ្រាដែលកំពុងតែបរិភោគនោះព្រះយេស៊ូវទ្រង់យកនំប៉័ងហើយកាលទ្រង់បានប្រទានពរនោះក៏កាច់ប្រទានទៅពួកសិស្សដោយបន្ទូលថាចូលយកបរិភោគចុះនេះហើយជារូបកាយខ្ញុំរួចទ្រង់យកពែងមកប្រទានពរក៏ហុចទៅឲ្យគេដោយបន្ទូលថាចូលបរិភោគពីពែងនេះទាំងអស់គ្នាចុះត្បិតនេះជាឈាមខ្ញុំគឺជាឈាមនៃសញ្ញាថ្មីដែលបានច្រូចចេញសម្រាប់មនុស្សជាច្រើនប្រយោជន៍និងផ្ដាច់បាបនៅក្នុងគណៈពេលនេះព្រះអង្គម្ចាស់ចាប់ផ្ដើមឲ្យអនុវត្តនៅពិធីលៀងព្រះអង្គម្ចាស់នៅថ្ងៃធ្វើបុណ្យរំលងនៅថ្ងៃធ្វើបុណ្យរំលងសាសយូដាមានប្រពៃណីហុចចាននំប៉័ងបន្តគ្នាបង្វិលឲ្យគ្រប់7ជុំឯបទចម្រៀងដែលគេយកមកច្រៀងនៅក្នុងពេលធ្វើបុណ្យរំលងនោះគឺគេយកពីទំនុកដំកើងជំពូក111រហូតដល់ជំពូក118ដូច្នេះពេលណាដែលបងប្អូនអានព្រះគម្ពីរទាំងនេះសូមនឹកចាំថាបទគម្ពីរទាំងនេះគឺជាចម្រៀងដែលព្រះជាម្ចាស់យកមកច្រៀងនៅយប់ចុងក្រោយបង្អស់នៅក្នុងយប់ដែលព្រះអង្គម្ចាស់សោយភោជនៈចុងក្រោយបង្អស់គឺព្រះអង្គម្ចាស់បានយកវត្ថុ2យ៉ាងដើម្បីមកធ្វើជាទីរំលឹកដល់ព្រះអង្គរហូតដល់អស់កាលតទៅវត្ថុទាំង2យ៉ាងនោះគឺនំប៉័ងហើយនឹងទឹកទំពាំងបាយជូរវត្ថុទាំង2យ៉ាងនេះគឺជាទីរំលឹកពីសេចក្តីសុគតរបស់ទ្រង់រហូតដល់ថ្ងៃដែលទ្រង់យាងមកផែនដីវិញព្រះគម្ពីរម៉ាថាយជំពូក26ខ29តែខ្ញុំប្រាប់អ្នករាល់គ្នាថាពីនេះតទៅមុខខ្ញុំមិនផឹកពីផលផ្លែទំពាំងបាយជូរទៀតទេដរាបដល់ថ្ងៃណាដែលខ្ញុំនឹងផឹកជាថ្មីជាមួយនឹងអ្នករាល់គ្នានៅក្នុងនគរព្រះវរបិតានៃខ្ញុំនៅក្នុងនគរនៃព្រះវរបិតាពិធីលៀងព្រះអង្គម្ចាស់នឹងត្រូវធ្វើជានិច្ចកាលយើងហ៊ាននិយាយយ៉ាងដូច្នេះពីព្រោះព្រះជាម្ចាស់មានបន្ទូលថាខ្ញុំមិនផឹកពីផ្លែទំពាំងបាយជូរទៀតទេដរាបដល់ថ្ងៃណាដែលខ្ញុំនឹងផឹកជាថ្មីជាមួយនឹងអ្នករាល់គ្នានៅក្នុងនគរនៃព្រះវរបិតាខ្ញុំនៅពេលណាដែលយើងធ្វើពិធីលៀងព្រះអង្គម្ចាស់យើងត្រូវតែរំលឹកឲ្យឃើញនៅហេតុការណ៍ដែលព្រះយេស៊ូវសុគតនៅលើឈើឆ្កាងព្រមទាំងរំលឹកអំពីព្រះអង្គម្ចាស់ដែលនឹងយាងមកនៅក្នុងពេលខាងមុខផងដែរនៅក្នុងព្រះគម្ពីរម៉ាថាយជំពូក26ខ30រួចកាលបានច្រៀងទំនុកមួយហើយនោះក៏នាំគ្នាចេញទៅឯភ្នំដើមអូលីវនៅពេលនេះយើងពិចារណាអំពីទ្រង់រំលឹកលោកពេត្រុសជាមុនថាលោកនឹងមានការរវិតចិត្តនៅក្នុងព្រះគម្ពីរម៉ាថាយជំពូក26ខ31គណៈនោះព្រះយេស៊ូវទ្រង់មានបន្ទូលទៅគេថានៅវេលាយប់នេះឯងអ្នករាល់គ្នានឹងមានចិត្តរវិតចេញដោយព្រោះខ្ញុំត្បិតមានសេចក្តីចែងទុកមកថាអញនឹងវាយអ្នកគង្វាលហើយហ្វូងជៀមនឹងត្រូវខ្ចាត់ខ្ចាយទៅសេចក្តីនេះគឺដកស្រង់ចេញពីក្នុងព្រះគម្ពីរសាការីជំពូក13ខ7ព្រះគម្ពីរម៉ាថាយជំពូក26ខ32និងខ33ប៉ុន្តែកាលណាខ្ញុំបានរស់ឡើងវិញនោះខ្ញុំនឹងទៅឯស្រុកកាលីលេមុនអ្នករាល់គ្នាពេត្រុសទូលទ្រង់ថាទោះបើមនុស្សទាំងអស់នឹងរវិតចិត្តដោយព្រោះទ្រង់ក៏ដោយគង់តែទូលបង្គំមិនដូច្នោះទេលោកពេត្រុសក៏ធ្វើការតាំងចិត្តថាទោះបីជាមួយចំហៀងខ្លួនក៏នៅតែជឿដល់ព្រះយេស៊ូវដែរយើងជឿថាពេលនេះព្រះយេស៊ូវជ្រាបអំពីចិត្តរបស់លោកពេត្រុសថាគាត់នឹងធ្វើយ៉ាងណានៅពេលខាងមុខបន្តិចទៀតលោកពេត្រុសមិនស្គាល់ខ្លួនលោកផ្ទាល់ទេឯយើងសប្តាហ៍ក៏មិនខុសពីលោកពេត្រុសប៉ុន្មានដែរព្រះគម្ពីរម៉ាថាយជំពូក26ខ34និងខ35ព្រះយេស៊ូវទ្រង់មានបន្ទូលទៅគាត់ថាខ្ញុំប្រាប់អ្នកជាប្រកាសថានៅវេលាយប់នេះមុនដែលមាន់រងាវនោះអ្នកនឹងប្រកែក3ដងថាមិនស្គាល់ខ្ញុំពេត្រុសទូលតបថាទោះបើទូលបង្គំត្រូវស្លាប់ជាមួយនឹងទ្រង់ក៏ដោយគង់តែមិនព្រមថាមិនស្គាល់ទ្រង់ឡើយហើយពួកសិស្សទាំងអស់ក៏ថាឡើងដូចគ្នាពីក្បាលល្ងាចលោកពេត្រុសបានតាំងចិត្តថាលោកមិនបោះបង់ចោលព្រះយេស៊ូវទេលោកថែមទាំងមានចិត្តព្រមស្លាប់
chỉ mũi pre Giêsu tiệt phong. Bọn tai lúc đó giúp cho bọn tai môn đồng mòn rồng hiếu, bị trót còn lên từ tua score pre Giêsu từ. Nơi không clear đại thá mình men tại mặt đòn, bọn tai cùng rút bay đòn phong. Nơi bên này dân bị cha là na ông pi chầm nói nơi ai xuân cho bác kết xây mà nỉ. Nơi không pre cùng pi mà thái chầm phụ một phây bầm muối, kho sam sập bầm muối, đào kho sam sập bầm buồn. Núp pre Giêsu prom tiếng phụ sợ. Có tự đo cần lãnh hào thá ba kết xây mà nỉ. Hai trung miên bằng tu tự kỳ thá cho ông côi nơi tin đi sân chạm khá nhộm nâng tư ạ tí thán nơi ả nọ. Rồi trung dục bị trọ nâng côn xây bề đê tàng pi nét tư chì mùi phòng. Trung chập tăng miên bà hạ rồi tây prúi. Hai tóc bà mò chạy khăn. Có miên bằng tu tự kỳ thá chật khá nhộm prúi bôn bích tư tay nâng sạp cho nơi tin đi chạm diêm chì mùi nâng khá nhộm sân. Cả trung bàn riêng từ một bằng tay tiệt nô trung tùm lẹ ấn cặp bà áo bà bộ vệ đá nây tu bằng cung ơi, bà sân chị bàn, nút xôm ở bè ní còn lón hua bị tu bằng cung tử. Bọn tay cũng tam chật tu bằng cung lời, xôm tam tay bà hạ ra tay trùng vinh. Xôm ở dương thuơ ca sắc xa ẩm phí sức đẹp thị thân rồi bà ông mà chắc, ở bàn ẩn lón chị ti bằng phật, bị thạp bền, cứ xâm đau từ lưu chơi chắc càng. Rí ai và thô đại đạn nơi không bè nhu, cứ chị ẩm phơ ba bà bà mà nô tiếng ớ nơi lửa lộp nì. Hãy cả đại trung trâu tự tu nâu lệ chơi chàng, cứ ngôn lơ chiên ca sự cốt tự tiên. Pre Giêsu đại trung chỉ bẻ đọc bò rì xót, sụp hiếp, slot bôn. Tại bài chỉ mọc tự tu làm bơ bạp chùm nô dương rõ khả nìa. Âm bơ bạp rõ bò mạng nô cục nìa, bàn tê tự lơ bò ông trung nâu bê đại Pre Giêsu sụp cốt nâu lệ chơi chàng. Ai ca sự cốt rõ bò ông vinh, cứ bò ông sụp cốt bất tay mạ đòn. Dương chiên mạng nô mạng ai dùl âm phí sức đây tọa slot, đại Pre Giêsu trâu cho lòng khả nìa nô tì. Trung chỉ tu ăn đài mình miên bạp xó, bài chỉ dương tùm lẹ ở trung, thưa chỉ nẹ miên bạp tàu vinh. Bà rong mà chá miên phép bò rạch sọt ná, bàn chỉ nơi phê đài ẩm bự bạp rạch bò mình nụ lúc. Trâu thư lẹ tờ lưu ăn trung, thưa ở trung, miên bà hạ rạch tí tọp rạch mó dàng khẳng. Bàn tay tu bây chi dàng nụ cả đói, bà rong mình miên bòm nón nâng kịch, ảo ruột bì ca sạc cốt nâu lùi chơi chàng tì, bố cư trung ạ thị sản xôm ai bà hạ rạch tí rạch bò chỉ mà chá, bàn xâm rách, nâu lưu bà rong trung. Dương mình chưa tha, dương chưa mà nụ. Ai tự tu tục lũng bạc tèm bàn màn đại bà ông trọng trô, nơi chọc bà kết xe mà ní bán nô tì. Hai ca đại ca lạc nơi khăn ông chọc bà ní, nhàng ảo trúng miên chê chùm nè nơi ai phân nông cà lò rì. Dương chư tha nơi chọc bà kết xe mà ní, xa táng bàn lọc buông trúng mà đón tiền. Xong bàn cọt chùm nắm nơi khăn ông kho sai sập bí đại bàn chai anh thá, cà trúng bàn riêng tơ mà đón tiền. Núp có ạ thị sản thả áo bà bộ vệ đá này tu bằng cùm ới, bà sân chỉ phê ní còn lo hút bị tu bằng cùm tư bụng bàn, lước tại tu bằng cùm tổ tu, núp xôm tam bà hạ rà tây trông chọc. Trong ní bà rõ mà chắc tổ tu phì rẽ giang mà hạ thông ngôn đại trung mần miên bầm nón rốt kích bì chơi chắc áng tì, nông niêm trung đại chia mần núp chiết mùi rút đôi chì dương đáy, trung miên ả rõm tập bà mòl tọ slot, nông ca đại tổ tu nơi ẩm bơ bạp tàng lai rồi bà mần núp lục mọc đặt nơi lưu bà rõ Pre Giêsu trông riêng pi gần lại đại trông ạ thị sản một bệnh tịnh. Rồi hơi trông riêng trở lập tư vinh một đoàn tiệt. Trông riêng trở lập tư vinh một đoàn tiệt vì bố trông bà cô rụp ăn trông từ nông bầm nông và hạ rả tây rồi bà bộ bệnh đà. Ây lớn đi, sau mà dương mang cổ lịch mơ lục về trọ, lục giả cốc, nâng lục giả hàn chỉ sơ rồi bà Pre Giêsu đại cầm bông tại rộng trăm Pre Giêsu nâng nông xuân cho bà vinh một đoàn. Cảo ơi bị trông ạ thị sản lược tí mũi, bà ăn trở lập một vinh khơi bộ sơ rồi bà trông địch lụ tặng ọc này. Bà cầm phí mặt thái chùm phương mà phây bà mũi, kho sai sập, nâng kho sai sập mùi. Nút trông riêng mọc đọt bộ sớ, khơi kệ địch luộc có miên bằng tu tơ bị trọt thả. Đôi chân này ta nẹ rõ khía chăm diêm chỉ mùi nâng khá nhóm, tại mùi máu mình bàn tê rưỡi. Chô chăm diêm hơi ạ thị sản cho, đàm bấy mặt áo cao sẽ cái đây là buông nóm chật lời. Ai vị nhiên có prong chỉ sạch men, tại sạch chim sau tì. Khía đại tha chô chăm diêm, cứ miên này tha tơ prong bảo giác chiến định. Hơi ạ thị sản cho, đàm bấy bằng áo cao sạch đây là buông non chật lời. Ta sạch đây là buông đi, cứ chưa sạch đây là buông ở vầy. Ta nẹ ná đài là một là buông bụi sơ rồi bỏ Pre Giêsu. Cứ xa tăng, còn nơi tin nụ đài. Pre Giêsu ban to tăng chỉ môi nàng sạch trời đài mơ mình khởi. Bọn tay sạch trời nụ, miên chỉ bật bật gọt. Bọn ông chân nè sạch trời rồi bỏ trung nơi trông cho ba kết xe mà ní. Chơi chùm nè nơi phnum ca là bà rí. Chắp đàm bì xuân cho ba kết xe mà ní tờ. Pre cùng pi mặt thai chùm phụng mà phê bà mối kho sai sập bì. Cả trung bàn riêng tư mà đoàn tiệt. Núc có ạ thị sản thả, áo bà bộ bệ đá nây tu bằng cùm ới. Bà sân chỉ bê nhỉ, còn lo hút bì tu bằng cùm tư bằng bàn. Lước tè tu bằng cùm tử tù. Núc xôm tam bà hạ rà tây trung chọ. Nơi tí ní Pre Giêsu trung xâm rạch bà tây cho chôl ất nghĩa rì. Đó bầm non bà hạ rà tây rộ bà bộ bệ đá trung. Pre cùng pi mặt thai chùm phụng mà phê bà mối kho sai sập bấy đó kho sai sập bàm.
Cả trung bàn dương mọc vĩnh, nó có khơi phụ xa đếch lụa tiết, bật nè kê thôn trục. Rồi trung dương chào kê tơ mà đoàn tiết, nâng ạ thịt thán chưa cùng rụp bày đoàn. Đói bàn tu chia sẻ cái đây đó đài. Nó trung dương mọc ai phụ xa miên bàn tu thả. Ai lớn ý nẹ rọc nịa đếch lụa hai xâm ra cầm láng tiết rư, mơ cầm nọt chất đoàn hỏi. Côn mà nó trơ kê bàn chún, tờ khăn ngọt đạp đáy nây mà nó miên bạp. Nơi khăn ngọt đại thả ai lâu ni, nẹ rọc nịa đếch lụa hai xâm ra cầm láng tiết rư. Nơi chuẩn lọc kho sai sập răm hay nâng kho sai sập răm mũi. Bởi ông mình men ai sát trung trở lập tạc đếch rồi hô tì. Bọn tay ai đếch mũi sẵn tú, hai nhạc làng vinh mà cho. Miền bế đai bởi ông mà chắc ảnh nguyên nhát ai sát trung sầm rã đài. Bởi ông mà chắc trung kết cú ông bì cầm lăng ca dập bùl. Rồi bọc bộ sát trung nè. Nơi bế đại bộ sát ban sầm rã mũi sát bọc hơi trung có mình bắn tú. Tờ căn nẹ tặng ốc nụ nâng nông bèo cầm bì mặt thai chùm bụng mà phê bà mũi. Kho sai sập bà mũi nâng kho sai sập bà mũi. Chô kào kào lãng dương tử, nô nẹ đại bằng chung khá nhóm chất mọc đoàn hời. Kà trung cầm phung tại miệng bằng tu nà lời. Núc hơn dụ đà, chìa mà nẹ khá nông bụi đọc bí, mọc đoàn nôm tàng phô mà nô chìa thông đại cảnh đáo cảnh đầm bóng, mọc bì bụi xong kriệt, nâng bụi chá túm nây bằng đá chùn. Sau mà dương bán cót trầm nam dụ đà hơi nâng sạch trớ đai mà chạp bà Giê-xu. Sau tay tử tu sqo tha bà Giê-xu ách thư ca ọ cha chìa trần. Trung pra ca ở cha đảm bây tục tốt cho mùi nông bộ kỳ. Pêl kê chô mà chạp rõng kê nôm bộ tỷ hiên đài miên ở vốt dư tập hoan cổ rụp đai mọc cho mùi phòng. Pêl kông pi mà thai chùm bụng mà phê bà mùi kho sai sắp bà mùi. Ai nét đai bình chun trung có prát tì xâm qua nít đo kê tha nẹ nạ đài khá nhóm tha hợp. Cứ nẹ nu hà ở chô chạp về chó. Nơi lửa lúc nít mần miên ở vây đài chú chót chương ca tha hợp ruột hơi có bọt chật nu lời. ព្រះគម្ពីរម៉ាថាយជំពូក 26និងខ៤០ស្រាប់តែវាមកដល់ព្រះយេស៊ូវគំនាប់ទូលថាជម្រាបសួរលោកគ្រូរួចក៏ថាបទ្រង់តែព្រះយេស៊ូវទ្រង់មានបន្ទូលតបថាសម្លាញ់អើយឯងមកធ្វើអីនោះគេក៏លូកដៃចាប់ព្រះអង្គបើតាមព្រះគម្ពីរទំនុកតម្កើងជំពូក 2ខ 12ថាមានន័យថាទទួលឬមួយក៏បដិសេធនៅក្នុងករណីការថើបរបស់យូដាការថើបនេះមានន័យថាក្បត់ព្រះយេស៊ូវដោយស្ម័គ្រចិត្ត ការថើបបែបនេះមានរសជាតិជូរចត់ណាស់ស្ដីអំពីបញ្ហាយូដាក្បត់ព្រះយេស៊ូវគ្រីស្ទនេះមានទេវវិទូខ្លះប្រកាន់ថាយូដាត្រូវតែក្បត់ព្រះយេស៊ូវបើមិនយ៉ាងដូច្នោះទេការដែលព្រះអង្គម្ចាស់សគុណឲ្យលើឈើឆ្កាងមិនអាចសម្រេចទៅបានឡើយបើគំនិតនេះពិតជាត្រឹមត្រូវមែនយូដាគ្រាន់តែជាម៉ាស៊ីនមួយគ្រឿងសម្រាប់ឲ្យព្រះប្រើតែប៉ុណ្ណឹងយើងមិនជឿថាលោកយូដាជាម៉ាស៊ីនទេគឺយូដាចេះប្រើឆន្ទៈរបស់ខ្លួនដ
lúc nẹ khắp rõ hai chìa nè dây mà càng dương thá, cho tùm nê tèm bàn màn đại dụt đá trơ tại bọt bà Giê-xu nú, ta ơ tâu chìa dàng nà tàu bình. Bọt tùm nê trơ tài xùm rạch bạp nụ hơi bọn tay kào bì dụt đá bàn thư ca xùm rạch bọt tùm nê nụ rùi hơi, quạt ách prai chật bình màn. Bà Giê-xu bà tiên ao dụt đá miên ao ca mà đón tiếp đám bây nằm prai chật, bọn tòa bì dụt đá thà bà Giê-xu bà ơn hào dụt đá thá xùm lành ơi. Rí ai mùi đồng nạc cao tiết bêl đài dụt đá dụt prạ đài khuôn bàn bọt bà Giê-xu tờ bọt cháu nơi khôn ông bà bì hía. Dụt đá gọt cua tài prai chật rồi bọt gọt. Nơi mục lục bì lạc dụt đá bàn trò lọc mọc ai bà Giê-xu vinh hai xa rập hiệu cầm hò rồi bọt khuôn thá. Bà ơn ơi, xôm ọt tốt đò tùl bằng cung phong thật bạch tùl bằng cung mình đăng thà tùl bằng cung cầm phong tài thua ấy thì. Bà dụt đá gọt bất chì thua ca nô mèn. Núp bà chì mà chắc bất chì ọt tốt đò gọt chạy chì mình khàn. Bà cùng bì mặt thay chùm phụng mà phê bà mối kho hà sạm mùi. Cả nạ nô miên mà nẹ đài nơi chì mùi nàng bà Giê-xu gọt lục đáy từ hột đáo cặp đách lật trở chìa rồi bọc báo dùm đách xong mà nẹ. Ta nẹ cặp kê ní cứ การปิดบาดปรลบลูกตังจัดท้าลูกซอกจัดสลับดับใบกาปีพระเยซูปนท้ายพระเยซูบ้านมีบรรทุต่อการกอดท้าเปโตรหนังปะเดซัดมันตัวสกอตรุ่งในจุบหนุ่มลือยางโดยใช้เปโตรต่อโรคดาวบานมวยหมอกดับใบกาปีพระองค์มาจากเยซูคริสต์จีอากุซาลูกเปโตรจีเนตในสาตรัยคือมันแมนจีเนตกุนิยมได้ใช้ปราดาวสตอจุ่มเนียนตีกอดเลือกดาวล้างดับร้องบาดบ่อในจับพระเยซูปนท้ายกบาดปนกบาดสตรัยกอดกับข้อต่อเต้าไอสลักตัวจีตัววิญกอดปรังออกไปจัดปนท้ายวิตายหนังเต๋อประกุมปีมาไทยจุ่มปุกมาเผยประมุ้ยคอหาสปีนังคอหาสบใบแต่พระเยซูมีบรรทุตเตถ่าโจสุกดาวเนี่ยตึกนงสาววิญตึกบัดอ่อนเนี่ยได้ยกดาวนุ่งเต้าสลับได้ดาวได้ตาเนี่ยสมานถ่าขยมมันอายหนังส้มดอลประโบไปดาขยมไอ้เลื้อได้ตรุงหนังจัดปุ่เตวดาดับปีกองหมอกขยมจีมวยรุมปิ๊กเตหรือไอ้
ព្រះបន្ទូលរបស់ព្រះយេស៊ូវត្រង់នេះមានន័យថាខ្ញុំមិនចាំបាច់ត្រូវការដើរតូចមួយរបស់ពេត្រុសឯងទេខ្ញុំមកដើម្បីនឹងតម្រង់អ្នកឲ្យដើរតាមខ្ញុំព្រមទាំងស្លាប់ជំនួសអំពើបាបរបស់មនុស្សនៅក្នុងលោកីយ៍ទាំងមូលព្រះគម្ពីរម៉ាថាយជំពូក 26 ខ 54 បើយ៉ាងនោះធ្វើដូចម្តេចនឹងបានសម្រេចតាមគម្ពីរដែលថាត្រូវតែកើតមានដូច្នេះ ត្រង់នេះយើងឃើញថាព្រះអង្គម្ចាស់ទ្រង់បានធ្វើឲ្យសម្រេច កន្លងមកមានគេប៉ងចាប់ព្រះយេស៊ូវជាច្រើនលើកប៉ុន្តែពេលនេះវេលាដែលត្រូវបញ្ជូនព្រះយេស៊ូវទៅក្នុងកណ្ដាប់ដៃពួកគេបានមកដល់ហើយព្រះគម្ពីរម៉ាថាយជំពូក 26 ខ 54 ប៉ុន្តែការទាំងនេះបានកើតមកដើម្បីឲ្យបានសម្រេចតាមទំនាយពួកហោរាវិញនោះពួកសិស្សទាំងអស់ក៏រត់ចោលទ្រង់ទៅព្រះយេស៊ូវបានមានបន្ទូលទុករួចមកហើយថាហេតុនេះត្រូវតែកើតមកដល់ពួកសិស្សរបស់ទ្រង់គ្រប់រូបបានបោះបង់ចោលព្រះយេស៊ូវឲ្យនៅតែម្ន
ព្រះគម្ពីរម៉ាថាយជំពូក26ខ57ឯអ្នកដែលបានចាប់ព្រះយេស៊ូវគេដឹកនាំទ្រង់ទៅឯលោកកៃផាជាសម្ដេចសង្ឃនៅកន្លែងដែលពួកអាចារ្យនិងពួកចាស់ទុំបានប្រជុំគ្នាក្រោយមកទើបយើងដឹងថាអ្នកដែលចាក់រុករឿងដែលកាលមកដល់ថ្ងៃនេះគឺជាឪពុកក្មេករបស់សម្ដេចសង្ឃកៃផាគេត្រូវតែនាំយកព្រះយេស៊ូវទៅឯសម្ដេចសង្ឃកៃផាដើម្បីទទួលនូវការចោទប្រកាន់ដំបូងបង្អស់ពួកមេដឹកនាំសាសនាទទូចសុំឲ្យអាជ្ញាធររ៉ូមកាត់ទោសប្រហារជីវិតដល់ព្រះយេស៊ូវប៉ុន្តែគេត្រូវតែរកកំហុសគ្រប់បែបយ៉ាងចោទប្រកាន់លើព្រះយេស៊ូវមុននឹងគេនាំទ្រង់ទៅឲ្យលោកពីឡាតកាត់ទោសជាសម្រេចនៅពេលព្រឹកស្អែកព្រះគម្ពីរម៉ាថាយជំពូក26ខ58រីឯពេត្រុសគាត់តាមទ្រង់ពីចម្ងាយទៅរហូតដល់ព្រះលាននៃសម្ដេចសង្ឃក៏ចូលទៅអង្គុយខាងក្នុងជាមួយនឹងពួកអាញាដើម្បីចង់ឃើញទីបំផុតនៃការនោះលោកស៊ីម៉ូនពេត្រុសដើរតាមព្រះអង្គពីចម្ងាយការដែលយើងដើរតាមព្រះអង្គម្ចាស់ពីចម្ងាយនោះពិតជាមានគ្រោះថ្នាក់ណាស់សម្រាប់ជីវិតរបស់យើងព្រះគម្ពីរយ៉ូហានជំពូក18ខ15និងខ16បានឲ្យយើងដឹងថាលោកយ៉ូហានបានជួយលោកពេត្រុសឲ្យចូលទៅក្នុងកន្លែងកាត់ក្តីលោកពេត្រុសក៏ចូលទៅទីលានកាត់ក្តីនៅក្នុងឃ្លាដែលថាដើម្បីចង់ឃើញទីបំផុតនៃការនោះមិនយូរប៉ុន្មានបន្ទាប់ពីពេលនេះទៅលោកពេត្រុសបដិសេធលែងស្គាល់ព្រះយេស៊ូវហើយព្រះគម្ពីរម៉ាថាយជំពូក26ខ59និងខ60ចំណែកពួកសង្ឃរាជនិងពួកចាស់ទុំហើយក្រុមជំនុំទាំងអស់គ្នាគេស្វែងរកសេចក្តីបន្ទាល់ខ្លែងទាស់នឹងព្រះយេស៊ូវប្រយោជន៍ឲ្យបានសម្លាប់ទ្រង់តែទោះបើមានស្មោបន្ទាល់ខ្លែងខ្លាយមកជាច្រើនអ្នកក៏ដោយគង់តែរកមិនបានសោះពួកសង្ឃរាជរកកំហុសអ្វីដើម្បីចោទព្រះយេស៊ូវមិនបានបានជាគេត្រូវរកសាក្សីខ្លែងខ្លាយយកមកចោទព្រះអង្គវិញការរកសាក្សីខ្លែងខ្លាយពិបាកណាស់ពីព្រោះអាជ្ញាធរត្រូវស៊ើបអង្កេតមើលឲ្យបានពិតប្រាកដដើម្បីឲ្យដឹងថាសាក្សីនោះត្រឹមត្រូវឬក៏ខ្លែងខ្លាយចំណែកឯលោកពីឡាតដែលជាអ្នកកាត់ក្តីគាត់ចង់ដឹងចង់ឮអំពីដំណើរនេះតិចតួចដែរប៉ុន្តែឲ្យថាគាត់ចង់រកខុសត្រូវគឺគាត់មិនអំពលទេចង់បំផុតពួកសង្ឃរាជបានរកសាក្សីខ្លែងខ្លាយពីរូបព្រះគម្ពីរម៉ាថាយជំពូក26ខ61តែក្រោយបងអស់មានស្មោបន្ទាល់ពីអ្នកមកចោទថាអានេះបាននិយាយថាខ្ញុំអាចនឹងបំផ្លាញព្រះវិហារចេញហើយនឹងសង់ឡើងវិញក្នុងរវាង3ថ្ងៃបានបាទតាមព្រះគម្ពីរយ៉ូហានជំពូក2ខ19ដល់ខ22សូម្បីតែពួកសិស្សរបស់ព្រះយេស៊ូវក៏យល់ច្រឡំអំពីព្រះបន្ទូលរបស់ព្រះយេស៊ូវដែលព្រះអង្គមានបន្ទូលត្រង់នេះដែរគឺព្រះអង្គមានបន្ទូលថាចូលបំផ្លាញព្រះវិហារនេះចោះក្នុងរវាង3ថ្ងៃខ្ញុំនឹងសង់ឡើងវិញពួកសិស្សរបស់ទ្រង់មិនយល់អំពីព្រះបន្ទូលនេះទេទាល់តែដល់ពេលបន្ទាប់ដែលព្រះយេស៊ូវរស់ពីសគត់ឡើងវិញបាទតាមយើងយល់សាក្សីខ្លែងខ្លាយម្នាក់នោះបានឮព្រះអង្គម្ចាស់យេស៊ូវមានបន្ទូលពាក្យនេះដែរប៉ុន្តែសាក្សីខ្លែងខ្លាយរូបនេះមិនបានសូត្រពាក្យរបស់ទ្រង់ឲ្យបានត្រឹមត្រូវដោយដែលព្រះអង្គមានបន្ទូលកន្លងមកទេព្រះគម្ពីរម៉ាថាយជំពូក26ខ62នោះសម្ដេចសង្ឃក៏ក្រោកឡើងដណ្ដឹងសួរទ្រង់ថាតើឯងមិនព្រមឆ្លើយសោះឬអីសេចក្តីដែលគេចោទប្រកាន់ឯងទាំងប៉ុន្មាននេះតើយ៉ាងដូចម្ដេចសម្ដេចសង្ឃចង់ឲ្យព្រះយេស៊ូវឆ្លើយដើម្បីឲ្យពួកសង្ឃរាជអាចចាប់ពាក្យខ្លះមកធ្វើជាកំហុសប៉ុន្តែការចោទប្រកាន់ដល់ព្រះយេស៊ូវខ្វះការពិតច្រើនណាស់បានជាព្រះអង្គមិនឆ្លើយតប
ព្រះគម្ពីរម៉ាថាយជំពូក26ខ63ឯព្រះយេស៊ូវទ្រង់នៅតែស្ងៀមរួចសម្ដេចសង្ឃបង្គាប់ទ្រង់ថាចូលស្បត់នឹងព្រះដ៏មានប្រជញ្ញរស់ចុះបើឯងជាព្រះគ្រីស្ទជាព្រះរាជបុត្រានៃព្រះមែននោះចូលប្រាប់យើងមកគណៈនេះសម្ដេចសង្ឃបានឲ្យព្រះអង្គម្ចាស់ស្បត់នឹងព្រះដ៏មានប្រជញ្ញរស់រួចហើយសួរថាតើឯងជាព្រះគ្រីស្ទជាព្រះរាជបុត្រានៃព្រះមែនឬព្រះគម្ពីរម៉ាថាយជំពូក26ខ64ព្រះយេស៊ូវទ្រង់មានបន្ទូលទៅលោកថាត្រូវដូចលោកមានប្រសាសន៍ហើយមួយទៀតខ្ញុំប្រាប់អ្នករាល់គ្នាថាអំណឹសទៅមុខអ្នករាល់គ្នានឹងឃើញកូនមនុស្សអង្គុយនៅខាងស្ដាំនៃព្រះដ៏មានព្រះជេស្តាហើយទាំងមកលើពពកនៅលើមេឃផងនៅក្នុងឃ្លាដែលថាត្រូវដូចលោកមានប្រសាសន៍ហើយសេចក្តីនេះព្រះអង្គចង់មានបន្ទូលថាគឺលោកហើយដែលជាអ្នកទទួលស្គាល់ថាខ្ញុំជាព្រះរាជបុត្រានៃព្រះព្រះយេស៊ូវប្រកាសព្រះអង្គទ្រង់ថាទ្រង់ជាកូនមនុស្សឯតួនាទីរបស់ទ្រង់មានលក្ខណៈខ្ពស់បំផុតពីព្រោះជានាទីដែលហោរ៉ាដានីយ៉ែលនិងហោរ៉ាអេសេគីលបានថ្លែងកន្លងមកនាទីនេះគឺជាអត្តសញ្ញាណដែលជាទូអង្គព្រះព្រះអង្គគួរតែប្រកាសអង្គទ្រង់ថាទ្រង់មានតួនាទីដ៏ធំជាងកូនមនុស្សប៉ុន្តែទ្រង់សព្វថ្ងៃហៅព្រះអង្គទ្រង់ថាជាកូនមនុស្សដែលគង់នៅខាងស្ដាំព្រះវរបិតារួចហើយទ្រង់យាងត្រឡប់មកលើលោកនេះវិញដោយគង់នៅលើពពកនាអាកាសវិហារព្រះគម្ពីរម៉ាថាយជំពូក26ខ65នោះសម្ដេចសង្ឃក៏ហែកអាវខ្លួនហើយនិយាយឡើងថាវាបានពោលពាក្យប្រមាថដល់ព្រះដូច្នេះតើយើងចាំបាច់ត្រូវការនឹងទីបន្ទាល់ណាថែមទៀតមើលអ្នករាល់គ្នាទើបនឹងឮពាក្យដែលវាប្រមាថនោះស្រាប់ហើយនៅក្នុងឃ្លាដែលថានោះសម្ដេចសង្ឃក៏ហែកអាវខ្លួនការហែកអាវរបស់សម្ដេចសង្ឃនេះសម្ដែងអំពីការខឹងសម្បាដោយព្រោះគេយល់ថាព្រះយេស៊ូវប្រមាថដល់ព្រះជាម្ចាស់ឥឡូវនេះគេបានមានពាក្យចោទប្រកាន់ទាស់ជាមួយនឹងព្រះយេស៊ូវហើយព្រះគម្ពីរម៉ាថាយជំពូក26ខ66ដល់ខ68តើគិតយ៉ាងដូចម្ដេចអ្នកទាំងនោះឆ្លើយឡើងថាវាគួរស្លាប់ហើយគេក៏ស្ដោះដាក់ព្រះភ័ក្រហើយដាល់តប់ទ្រង់មានអ្នកខ្លះទះទ្រង់ទាំងទូលថាចូលទាយប្រាប់យើងចោះព្រះគ្រីស្ទអើយតើអ្នកណាបានវាយឯងពួកសង្ឃរាជទាំងនោះស្អប់ព្រះយេស៊ូវដល់ឆ្អឹងតែម្ដងធម្មតាមនុស្សមានចិត្តស្អប់ព្រះយេស៊ូវណាស់ទោះបីជាទ្រង់ជាព្រះដ៏ល្អជាព្រះដ៏សុចរិតជាព្រះដ៏បរិសុទ្ធនិងទ្រង់ជាព្រះក៏ដោយអស់លោកអ្នកបងប្អូនហើយកាលយើងនៅមាននិស័យចាស់នៅឡើយយើងចង់តែរុញព្រះយេស៊ូវឲ្យធ្លាក់ពីលើបល្ល័ង្ករបស់ព្រះអង្គទីមនុស្សជាតិស្អប់ព្រះយេស៊ូវរោគពីអ្វីថ្លែងពំបានឡើយចំណែកឯនៅទីកាត់ទោសនោះពួកមេដឹកនាំសាសនាស្ដោះដាក់ព្រះភ័ក្រទ្រង់ដាល់តប់ទ្រង់មានអ្នកខ្លះទះទ្រង់ទាំងចំអកឲ្យទ្រង់ថែមទៀតផងនៅក្នុងឃ្លាដែលថាចូលទាយប្រាប់យើងចោះព្រះគ្រីអើយតើអ្នកណាបានវាយឯងគេយកទ្រង់មកធ្វើជាលបែងដើម្បីសើចគេចងមុខទ្រង់រួចហើយយកដៃទះឲ្យចំព្រះភ័ក្រទ្រង់តែម្ដងហើយគេសួរឡកថាទាយមើលដៃអ្នកណាដែលទះចំមុខឯងនេះពួកមេដឹកនាំសាសនាទាំងនោះមិនអនុញ្ញាតឲ្យព្រះអង្គម្ចាស់ទាយត្រូវឈ្មោះគេទេពេលនេះយើងពិចារណាអំពីពេត្រុសបដិសេធមិនទទួលស្គាល់ព្រះយេស៊ូវយើងនឹងសិក្សាលំអិតអំពីដំណើរនេះពេលដែលយើងសិក្សានៅក្នុងកាន់ព្រះគម្ពីរដំណឹងល្អផ្សេងទៀតព្រះគម្ពីរម៉ាថាយជំពូក26ខ69ដល់ខ73ឯពេត្រុសគាត់អង្គុយនៅក្នុងព្រះលានឯដោខាងក្រៅនោះមានបាវស្រីម្នាក់មកឯគាត់និយាយថាអ្នកឯងបាននៅជាមួយនឹងយេស៊ូវជាអ្នកស្រុកកាលីលេនេះដែរតែគាត់ប្រកែកនៅមុខអ្នកទាំងអស់ថាខ្ញុំមិនដឹងជាអ្នកថាអ្វីទេកាលគាត់បានចេញទៅដល់មាត់ទ្វារហើយនោះបាវស្រីម្នាក់ទៀតឃើញគាត់ក៏ប្រាប់ដល់ពួកអ្នកនៅទីនោះថាអ្នកនេះបាននៅជាមួយនឹងយេស៊ូវជាអ្នកស្រុកណាសារ៉ែតដែរគាត់ក៏ប្រកែកម្ដងទៀតទាំងស្បត់ថាខ្ញុំមិនស្គាល់មនុស្សនោះទេក្រោយបន្តិចមកពួកអ្នកដែលនៅទីនោះគេមកឯពេត្រុសចោទថាឯងប្រកាសជាពួកមនុស្សនោះដែរត្បិតសម្ដីឯងសរពីខ្លួនឯងឲ្យដឹងហើយពួកអ្នកស្រុកកាលីលេនិយាយសម្ដីរដឿនជាងអ្នកស្រុកដែលរស់នៅក្នុងស្រុកយូដាលោកពេត្រុសគាត់និយាយរដឿនដែលព្រោះគាត់ជាអ្នកស្រុកកាលីលេព្រះគម្ពីរម៉ាថាយជំពូក26ខ74នោះគាត់ចាប់តាំងប្រមាថហើយស្បថថាខ្ញុំមិនស្គាល់មនុស្សនោះទេស្រាប់តែមានក៏រងាវឡើងលោកពេត្រុសមិនបានដឹងថាខ្លួនគាត់មានភាពទន់ខ្សោយទេប៉ុន្តែព្រះយេស៊ូវទ្រង់បានអធិស្ឋានកុំឲ្យជំនឿរបស់បុគ្គលរូបនេះបានថយឡើយជំនឿរបស់បុគ្គលនេះមិនថយជាពិតប្រាកដមែនព្រះគម្ពីរម៉ាថាយជំពូក26ខ75ពេត្រុសនឹកឃើញពីព្រះបន្ទូលនៃព្រះយេស៊ូវដែលទ្រង់ប្រាប់គាត់ថាមុនដែលមានរងាវនោះអ្នកនឹងប្រកែក3ដងថាមិនស្គាល់ខ្ញុំរួចគាត់ក៏ចេញទៅដោយយំក្តួលលោកស៊ីម៉ូនពេត្រុស
Châu ta ổng côi nơi ti cần lãnh đai mần cụ ổng côi. Pol cứ chưa cần lãnh đai quan nghe nâng trang sức đây là buồn. Bọn tay tu bây chìa bởi trọc bàn bạc để xa bà giê-xu bật mên có bọn tay cài mọc. Cứ quát bàn phải chật prom tiếng bài trở lọc mọc tự tu lạc bà có bọc đòi chật sân nứt. Chìa môi nâng bà ổng mà chắc đai sở lãnh lộ. Lúc bà trọc miên ai cả sức chìa cụ ả thị bài đâm bông bằng ớ. Bọn tòa bì bà bình nhân bò rời xót riêng mọc sân thất nâu lơ bụ nẻ chứa nâu thang ngay ti hà sập. Nâu thang ngay nụ, sở vẹt bê trọc bàn ạ thị bài ai mà nụ sạch đạp hơi miên mà nụ bây bò nẻ bàn tòa tùa chứa đo lạc bà ông mạch chá giê-xu kri. Nâu bê ní dương xôm sẽ ca sạc xa căn bè cùng bì mà thay trâm tay bà nè sân tùm rõm chụp khní xa chạy thamay mà đoàn tiết xôm bè chì mạch chá bà tiên bố đò thông một nắm đo lạc ถ้าเปรียงยิ่งมองสลับจุงชีชนูลไทยลุงบาปเจ็งปีมนุงบาปบังลูกไก่เมียนไว้ร่มดองเมียนตายเปรียงโลหันเปรียงเติมสองกรุงบาชนูนี อำเภอบามคือกระไดสลับเปรียงยีสุรำสองเลือเชิดกาตรงบามคนหน้าตรงจุ่มเรียงนี้เอาดอลเอาเนียงเกือตรงคนกระไดวิ่งเนียง ไอ้สายกระไดสลัมเนี่ยมันพร้อมชื่อพระลึงเกตรได้เจ็งปีเปรย์รูปังได้ใส่ตรงกาเกนรุ่งบาปนิ่งทวนหงเปรย์มันปร่องไหล อำเภอบางคือก็ได้สลับยึดเอ้ยสลับมันเหม็นพ้นตุงลายบาปยังบานสร้างหมอกรอชมหายบังเพลิงอัตรา